ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺសម្លម្ជូរប្រលិតត្រីកញ្ចុកគ្រឿងផ្សំមានដូចជាត្រីកញ្ចុកប្រលិតស្លឹកអំពិលម្អមទឹកត្រីអំបិលប៊ីចេងស្ករសម្ទេសនិងប្រហុកឥឡូវយើងទៅចាប់ផ្ដើមពីវិធីធ្វើទាំងអស់គ្នាយើងមកចាប់ផ្ដើមដាំទឹកណាបងប្អូនចាបងប្អូនឥឡូវយើងមកមើលទឹករបស់យើងណាបងប្អូនចាទឹកពុះឲ្យបងប្អូនណាបើទឹកពុះហើយនេះខ្ញុំចាប់ផ្ដើមជ្រុំប្រហុកណាបងប្អូនចានេះខ្ញុំចាប់ផ្ដើមជ្រុំប្រហុកណានេះបងប្អូនចាប់ផ្ដើមជ្រុំប្រហុកយើងទុកឲ្យប្រហុកយើងឆ្អិនបន្តិចមកដើម្បីស្រួលជ្រុំបងប្អូនចាបងប្អូនបន្ទាប់ពីយើងជ្រុំប្រហុកហើយយើងត្រូវដាក់ត្រីហ៎បងប្អូនណាចាយើងត្រូវដាក់ត្រីយើងទៅចាបងប្អូនបន្ទាប់ពីយើងបង់ត្រីឥឡូវយើងទុកឲ្យត្រីយើងឆ្អិនល្អបន្តិចចាបងប្អូនណាដើម្បីយើងទុកទៅបង់គ្រឿងចាបងប្អូនឥឡូវត្រីយើងបានពុះហើយណាចាអញ្ចឹងនេះខ្ញុំចាប់ផ្ដើមផ្សំគ្រឿងណាបងប្អូនចានេះគឺជាអំបិលណាបងប្អូនអំបិលនេះខ្ញុំប្រើកន្លះស្លាបព្រាកាហ្វេព្រោះប្រហុកយើងក៏មានជាតិប្រៃដែរណាបងប្អូនចានេះគឺជាទឹកត្រីនេះខ្ញុំប្រើកន្លះស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយប៊ីចេងកន្លះស្លាបព្រាកាហ្វេចាយើងទុកឲ្យគ្រឿងយើងត្រីបានចូលជាតិគ្នាល្អណាបងប្អូនចាបងប្អូនឥឡូវយើងទុកឲ្យត្រីយើងឆ្អិនល្អតិចទៅនេះខ្ញុំចាប់ផ្ដើមហាន់អំពិលណាបងប្អូនណាអំពិលនេះយើងហាន់ឲ្យល្អិតទៅណាស្លឹកអំពិលនេះខ្ញុំបានលាងសម្អាតទឹកស្អាតរួចរាល់ហើយណាបងប្អូនរួចហើយយើងយកមកច្រាមមកហាន់វាឲ្យម៉ត់ចឹងទៅដើម្បីទុកបង់ក្នុងច្រឡរបស់យើងចាបងប្អូនពេលត្រីយើងពុះអញ្ចឹងណាយើងត្រូវបង់ស្លឹកអំពិលណាបងប្អូនណាចាយើងត្រូវបង់ស្លឹកអំពិលទៅយើងដាក់មួយស្លឹកអំពិលអញ្ចឹងមុនមកដើម្បីពេលយើងបង់ផលិតទៅកុំឲ្យផលិតយើងខ្មៅណាចាបងប្អូនយើងដាក់ស្លឹកអំពិលរងាស់ជាមួយត្រីយើងអញ្ចឹងទៅកាលណាបើសិនជាយើងបង់ផលិតទៅវាធ្វើឲ្យផលិតយើងអត់ខ្មៅទេចាយើងបង្ងាស់ស្លឹកអំពិលនឹងជាមួយត្រីអញ្ចឹងណាបងប្អូនចាពុះនេះមានយើងដួសចេញបន្តិចមកចាបងប្អូនណាចាដាក់ស្លឹកអំពិលហើយឥឡូវនេះខ្ញុំសូមដាក់ផលិតចូលណាបងប្អូនចា
ចាបន្ទាប់ពីយើងបង់ផលិតចូលហើយយើងគ្របវាទុកមួយស្ទុះបងប្អូនណាចាបងប្អូនក្រោយពីយើងបង់ផលិតហើយយើងត្រូវគ្របទុកឲ្យផលិតនឹងពុះណាតែយើងកុំគ្របចិត្តពេកកាលណាយើងគ្របចិត្តពេកទៅផលិតយើងខ្មៅឯងអញ្ចឹងយើងគ្របវាចំហអញ្ចឹងតិចណាបងប្អូនចាបងប្អូនឥឡូវសឡយើងបានពុះហើយបងប្អូនណាចានេះបងប្អូនណាចាអញ្ចឹងបងប្អូននេះខ្ញុំសូមហាន់ល្អមកបងប្អូនចាបងប្អូនឥឡូវនេះខ្ញុំសូមហាន់ល្អមកដើម្បីយកទៅបង់ក្នុងសឡរបស់យើងណាបងប្អូនហើយនេះគឺជាម្ទេសណាបងប្អូនចាយើងហាន់ដាក់ក្នុងសឡរបស់យើងដែរមកចាបងប្អូនយើងយកម្អមដែលយើងហាន់មិញនេះយកមករោយពីលើសម្លរបស់យើងមកចាឥឡូវនេះខ្ញុំសូមភ្លុកបងប្អូនចាយើងស្ទើរផ្អែមនេះខ្ញុំសូមថែមស្ករបន្តិចបងប្អូនណាចាឥឡូវនេះខ្ញុំសូមភ្លុកម្ដងទៀតចារសជាតិប៉ុណ្ណឹងល្មមហើយបងប្អូនណាបើបងប្អូនចូលចិត្តសាប្រៃអីបងប្អូនថែមគ្រឿងតាមការចូលចិត្តណាបងប្អូនចាម្ជូរក្រឡិតត្រីកញ្ចុះហើយរួចរាល់ហើយបងប្អូន